នៅក្នុងពុទ្ធសាសនាហ្នឹងនិយាយពីរឿងជីវិតយើងសបាយមិនសបាយសុខមិនសុខឬក៏ថាជោគជ័យមិនជោគជ័យនៅលើចិត្តរបស់យើងណាញោមណាអ្នកបើចិត្តរបស់យើងជ្រះថ្លាសបាយស្រាលមិនមួម៉ៅសៅមងមិនពិបាកចិត្តបើរាល់ថ្ងៃក្មេងៗគេហៅមិនសែតណាអ្នកសែតហ្នឹងបងប្អូនសួយអាថ្ងៃហើយបាក់ចិត្តតឹងទ្រូងមួម៉ៅសិតតែអឺសួយសិតតែអត់ហុងស៊ុយហ្នឹងហើយអញ្ចឹងបើយើងចេះដូរចិត្តវិញឧទាហរណ៍ថានឹករឿងណាហើយវាមិនសប្បាយចិត្តយើងដូររឿងឬក៏នឹកដល់មនុស្សណាហើយមិនសប្បាយចិត្តដូរមនុស្សដូរមកគិតរឿងពុទ្ធវិញមកពុទ្ធល្អណាស់អត់ចេះឲ្យយើងទើសទេអឺកាយវាចាចិត្តរបស់ព្រះអង្គស្អាតបរិសុទ្ធអត់ចេះមុខចេះក្រោយចុះអត់ចេះគុំអត់ចេះស្អប់ទេបតីរបស់ព្រះអង្គស្អាតដែលយើងហៅពេលមនុស្សចិត្តស្លាប់អីគេឲ្យពុទ្ធោញាតិញោមណាគេខ្មែរយើងហៅឲ្យធរធ្លាប់ឮទេទាំងគ្នាណាឲ្យធរហ្នឹងបានន័យថាឲ្យអ្នកនឹងគិតដល់រឿងដែលនាំឲ្យសប្បាយចិត្តឲ្យជ្រះថ្លានឹកគុណព្រះទៅពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុកទៀតហើយញោមរបានតិចរបានច្រើនឋានៈទូចឋានៈធំប៉ុន្តែសំខាន់ត្រូវចេះសប្បាយចិត្តចឹងហើយញោមណាហ្នឹងគេមានបានបណ្ណាស្រែកជាគេឬប៉ុនគេប៉ុន្តែរឿងយើងយើងមានបណ្ណាស្រែកប៉ុនយើងទៅហើយយើងចេះសប្បាយចិត្តនឹងប៉ុនរបស់យើងណាញោមណាហ្នឹងហើយហើយកុំឲ្យចម្ពាក់វៈវិនមីនេះវាចេះអានោះវាចុះស៊ូរសេមរសាមពីព្រោះចុងក្រោយទៅយើងបោះចោលអស់អាលីហ្នឹងខឹងគេប្រមាណស្អប់គេប្រមាណទ្រព្យសម្បត្តិប្រមាណតោនប្រមាណកោតក៏ទុកឲ្យគេដែរមែនទេញោមណាមានយកអីទៅបានដល់យកតែខ្លួនទេហ្នឹងយកទៅប្រមាណផងអាឆ្អឹងហ្នឹងគេដុតចោលតិចតិចអស់លីយើងយកតែអីញាតិញោមយកតែអីគេយកតែប៉ុនហើយនឹងបាបរបស់យើងប៉ុណ្ណឹងឯងក្នុងជីវិតហ្នឹងថាស្អប់គុំអីពីណាប៉ុណ្ណាក៏ដោយចុងក្រោយបោះចោលអស់លីងហើយបានតែជាប់កម្មពៀវរាទៅតែប៉ុណ្ណឹងឯងជូនពរណាញោមណាបាទសេចក្តីសុខចម្រើនទាំងអស់គ្នាអនុមោទនានៅក្នុងធម៌ហ្នឹងព្រះអង្គប្រាប់ពីបុណ្យហ្នឹងឲ្យផលផ្សេងផ្សេងគ្នាអ្នកឲ្យបាយទឹកជាទៀនឈ្មោះថាឲ្យកម្លាំងធ្វើការងារចេះហត់ទេខ្លាំងទី2អ្នកឲ្យសម្ពុតខោអាវជាទៀនអ្នកនឹងដាំពូជមានរូបស្អាតកើតជាតិណាណាស្អាតពីកំណើតមកហ្មងមិនបាច់កែកុនច្រើនទេទី3អ្នកឲ្យយានជំនិះគេជិះឈ្មោះថាឲ្យសេចក្តីសុខយានតួសុខតួហៅតែឧទាហរណ៍ថាគ្នាអត់មានកង់ជិះទៅរៀនឬក៏អត់មានធ្វើអីធ្វើដំណើរទៅពេទ្យអញ្ចឹងយើងជូនអញ្ចឹងណាឬក៏កូនចៅដែលមានលទ្ធភាពទៅធ្វើទិញឡានទិញអីជូនម្ដាយទៅនេះទៅនោះអញ្ចឹងណានឹងបានបនច្រើនដែរដល់អ្នកឲ្យទីសេនាសនៈនេះឈ្មោះថាឲ្យរបស់គ្រប់យ៉ាងព្រោះបាំងក្តៅតិចភ្លៀងលងាអីអាចរក្សាខ្លួនបានណាហើយនឹងមួយទៀតអ្នកឲ្យនៅធរអ្នកជួយណែនាំបដែបដៅឲ្យដើរផ្លូវត្រូវនឹងបានបនច្រើនដោយសារធ្វើឲ្យគេយល់ត្រូវទៅគេលែងមានទុក្ខក្នុងចិត្តណាហ្នឹងហើយនឹងបានផលបានអានិសង្សច្រើនព្រះអង្គសម្ដែងថាអ្នកឲ្យធរនឹងឈ្មោះថាឲ្យនៅព្រះនិព្វានលើកមកនឹងចង់ភ្ជាប់ថារបស់ដែលរាប់ចូលនៅក្នុងសេនាសនៈទីអាសនៈអាស្រ័យនឹងមានក្រែពូកខ្នើយតុកតាំងនិងឆាត់ស្បែកជើងឈើច្រត់ក៏ចូលនៅក្នុងសេនាសនៈទាននឹងដែរអញ្ចឹងបើយើងមានឱកាសពេលវេលាយើងធ្វើបុណ្យឲ្យច្រើនមុខអញ្ចឹងទៅណាបានបុណ្យហ្នឹងក៏ច្រើនមុខត្រឡប់មកវិញដូចយើងដាំដំណាំតំណោចនេះនោះនេះនោះជុំវិញផ្ទះ បានផលមហូបគ្រប់មុខចឹងទៅពេលយើងកើតមកក្នុងផ្ទៃម្ដាយហ្នឹងបុណ្យមួយហ្នឹងវាកំណត់អាយុយើងឲ្យយើងរស់បានប្រហែលហ្មងណាអឺឧទាហរណ៍ដូចយើងចាក់សាំងចូលចាក់សាំងម្ដងអញ្ចឹងណាអញ្ចឹងមកម្ដងហ្នឹងជិះបានប្រហែលគីឡូម៉ែត្របុណ្យយើងមានច្រើនណាស់ពីអតីតជាតិមកហ្នឹងប៉ុន្តែពេលមកកើតក្នុងផ្ទៃម្ដាយហ្នឹងមានតែបុណ្យមួយទេអ្នកសម្រេចជោគវាសនាយើងត្រូវរស់នៅបាន7 8 90ឆ្នាំនៅលើបុណ្យនឹងមួយប៉ុន្តែយើងអាចរស់នៅបានដល់ប៉ុណ្ណឹងឬមិនបានអាស្រ័យលើអំពើបច្ចុប្បន្នវិញឧទាហរណ៍ថាគាត់ត្រូវរស់បាន80ប៉ុន្តែគាត់ផឹករាល់ថ្ងៃអានឹងអត់បានទេនៅសល់50 60អីប៉ុណ្ណឹងឯងវាខាតបុណ្យនឹងហ្មងបើយើងប្រៀបធៀបសាមញ្ញដូចថាសាំងនឹងវាធ្លាយធ្លាយអីខ្ញុំធ្លាយអីធ្លាយរេសវ័រសាំងហ្នឹងវាហូរមកអញ្ចឹងណាអឺប៉ុន្តែបើឧទាហរណ៍ថាគាត់ត្រូវអស់បុណ្យហើយអាហ្នឹងអឺដូចជាគៀងអស់ព្រេងអញ្ចឹងអឺដូចថាយើងចាក់ម្ដងហ្នឹងចាក់បានតែ20ដុល្លារឬក៏30ដុល្លារអញ្ចឹងវាអស់ហើយតើនេះទាំងអស់គ្នាអញ្ចឹងបាននៅក្នុងធម៌ហ្នឹងអឺមរណៈសេចក្តីស្លាប់ហ្នឹងមាន4មួយស្លាប់ដោយសារអស់បុណ្យដូចជាជាគៀងអស់ព្រេងអញ្ចឹងណា2ស្លាប់ដោយសារអស់បិឆេះព្រេងនៅក្នុងជាគៀងឯងប៉ុន្តែអស់បិឆេះទៅក៏រលត់ដែរតើនេះទាំងនេះអឺអានឹងលោកហៅថាអាយុខយមរណៈឧទាហរណ៍ថាអឺបុណ្យគាត់នៅរស់បានច្រើនទៅទៀតប៉ុន្តែរាងកាយនេះទៅលែងរួចហើយអឺនៅស្រុកអាត្មាមានដេចគុណមួយអង្គបញ្ជន102រួញអស់លីងរួញទៅនៅសល់តែអីគេញោមស្បែក10ឆ្អឹងឯងមានន័យថារាងកាយហ្នឹងទៅលែងរួចទៀតហ่ะបើទោះជាថាបុណ្យហ្នឹងនៅរស់10ឆ្នាំទៀតក៏រាងកាយនេះទៅមុខលែងរួចវាហួស delay ហើយអញ្ចឹងណាដូចឡានណាវាហួសហើយអឺហ្នឹងលោកហៅថាស្លាប់ដោយសារអស់អាយុដល់ទី3ឧភយខយមរណៈមានន័យថាព្រេងហើយនឹងបច្ឆេះហ្នឹងអស់ស្មើគ្នាអាយុជាមធ្យមក្នុងពិភពលោករាល់ថ្ងៃយើងមិនរើសតាមប្រទេសទេណាប្រទេសអាចខុសៗគ្នាជប៉ុន80នៅហាវ៉ៃ8ជាងអីបន្តិចតួចយើងចិត្តអីបន្តិចតួចចឹងណាប៉ុន្តែអាយុជាមធ្យមគឺ72អាយុរបស់មនុស្សក្នុងពិភពលោកជាមធ្យមណាអឺប្រហាក់ប្រហែលនឹងព្រះអង្គយើងថាទាយទុកចឹងចុះថាពីសម័យពុទ្ធមនុស្សអាយុ100ឆ្នាំស្លាប់ប៉ុន្តែកាលណាកាន់តែយូរទៅយូរទៅអាយុហ្នឹងចេះតែថយទៅថយទៅអាយុថយតកតងនឹងទី1ចំណីអាហារទី2អាកាសធាតុទី3ផ្លូវចិត្តរបស់យើងអត់សូវល្អហើយនឹងមួយចំណុចទៀតដែររឿងអាកប្បកិរិយារស់នៅរបស់យើងអត់អត់រៀបចំឲ្យល្អឧទាហរណ៍ថាអត់សូវគេងញ៉ាំបរិភោគគ្រឿងស្រវឹងអីផ្ដេសផ្ដាស់អីចឹងណាក៏នាំឲ្យអាយុខ្លីដែរណាអញ្ចឹងជាងទាញជាសរុបមកវិញថាមិញលើកចឹងចាស់ដើម្បីឲ្យណាឲ្យឲ្យកូនចៅនោះរៀនចេះធ្វើបន់តាំងពីក្មេងចឹងទៅបន់នឹងជួយការពារជីវិតនឹងឲ្យរហូតរហូតដល់អស់អីខ្ញុំដល់អស់អីអស់ជីអស់ព្រេងជីវិតហ្នឹងថ្ងៃណាវាអស់បន់វាទៅហើយទោះជាយើងខាត់មិនក៏ដែរណាប៉ុន្តែថាធ្វើធ្វើម៉េចរស់ឲ្យឲ្យអស់ព្រេងបន់នឹងសិនអញ្ចឹងណាកុំឲ្យអស់មុនកុំឲ្យឲ្យលុតមុនអស់បន់ហ្នឹងអឺទី4កម្មចូលមកកាត់ផ្ដាច់ឥឡូវហេតុដែលនាំឲ្យមរណៈសេចក្តីស្លាប់ហ្នឹងមាន4ហ្នឹងអស់បន់1អស់អាយុ2អស់ទាំងបន់និងអាយុស្មើគ្នានឹង3ហើយនឹងកម្មណាមួយចូលមកកាត់ផ្ដាច់4ណាទាំងអស់គ្នាអញ្ចឹងបើយើងបានធ្វើបន់ធ្វើទានអាសាសិលអឺចិត្តរបស់យើងមិនមួម៉ៅសៅមងទេ អឺយើងមិនប្រព្រឹត្តអីដែលធ្វើឲ្យរាងកាយនេះឆាប់ទ្រុឌទ្រោមទេរស់នៅរហូតដល់ថ្ងៃយើងត្រឡប់ទៅវិញថ្ងៃអស់បុណ្យណាហើយបើយើងអឺបាំងធ្វើល្អទៅអាចជួយដែរអាចជួយឲ្យយើងបានដូចថាសុខភាពល្អមិនសូវមានរឿងរាវក្នុងចន្លោះពេលដែលរស់ហ្នឹងណាអ្នកអ្នកអ្នកដែលអត់សូវបានធ្វើបុណ្យជួបរឿងនេះរឿងនោះមិនចេះចាប់មិនចេះហើយទេអញ្ចឹងបើយើងចង់ឲ្យជីវិតហ្នឹងកុំឲ្យសូវមានជួបរឿងរាវស្មុគស្មាញច្រើនរៀនធ្វើបុណ្យរៀនធ្វើចិត្តឲ្យខ្ពស់ឲ្យស្លាស់កុំឲ្យមួម៉ៅសៅមងច្រើនបាបវាមិនសូវហ៊ានមកនៅក្បែរយើងទេអញ្ចឹងណាអនុមោទនានៅឥណ្ឌាគាត់ហ្នឹងទិញសវត្តហ្នឹងកៅអីគាត់មិនមែនកន្លែងហ្នឹងទេប៉ុន្តែពេលឡើងយន្តហោះវាមិនដឹងមិនដូចថាបុណ្យដាស់តឿនណាឲ្យដូរកៅអីយន្តហោះមកជីកចំអាកន្លែងពង្អួចគេចេញហ៎អាពង្អួចពង្អួចអាសន្នគេនោះណាដល់លកប៉ោះបុកក្រាំងទៅគាត់រស់តែម្នាក់ឯងមកកប៉ោះហ្នឹងតែម្នាក់ឯងហ្នឹងឯងគាត់ថាគាត់គ្មានដឹងថាគាត់រស់ទេព្រោះគាត់មើលទៅមិនហីបើគាត់មើលទៅគាត់មើលទៅគេគេស្លាប់អស់ហើយដល់ពេលហើយថាគាត់ស្រឡាំងកាំងគាត់រស់ដើរចេញហុលចេញពីបោះហោះនឹងមកដោយសារទ្វារអាសន្ននឹងនៅក្បែរគាត់អញ្ចឹងឃើញបានន័យថាប៉ុនហ្នឹងវាវាដេញរុញច្រានឲ្យយើងមកចំកន្លែងដែលយើងអាចរស់បានតោះណាទាំងអស់គ្នាណាអញ្ចឹងបាននៅក្នុងធម៌លោកឲ្យយើងរៀនធ្វើបុណ្យពីពីក្មេងចេះទៅកុំចាំអើយចាំពេលនេះចាំពេលនោះបើយើងនិយាយឲ្យអឺជ្រៅទៅថាយើងមិនដឹងថាយើងទៅវិញថ្ងៃណាណាញោមណាហើយចឹងតន់យើងនៅមានដង្ហើមកុំប្រមាទផឹងធ្វើបុណ្យតិចក៏ដោយច្រើនក៏ដោយអាសាធ្វើហើយបើថាវាដល់ពេលត្រូវឡាននឹងអស់សាំងអូអញមានឡានថ្មីបុណ្យយើងណាយ៉ាងយើងទៅអត្តភាពថ្មីជីវិតថ្មីក៏យើងបានប្រសើរដែរអនុមោទនាកូនគេមានពូជបុណ្យពូជបាបនៅក្នុងចិត្តហើយវានៅលើម៉ែឪអ្នកបដោះពូជណាមុនណាហើយបើចាំអាយុ14 15អីតឹងណាពយល់អត់ងាយមកឯងមកសบายចិត្តនឹងឃើញម៉ែឪនាំកូនឲ្យដឹងបុណ្យបាបគុណទោសពីទូចឹងទៅព្រោះព្រោះការយល់ហ្នឹងវាទាញគេឲ្យដើរផ្លូវត្រូវចង់ថាផ្លូវនៃជីវិតហ្នឹងវាមានផ្លូវខុសនិងផ្លូវត្រូវហើយមនុស្សអត់អាចត្រូវដោយចៃដន្យបានទេវាត្រូវការយើងជួយតម្រង់ហើយជួយតម្រង់ដែលមានប្រសិទ្ធភាពជួយពីទូចអញ្ចេះដើមឈើហ្នឹងវានៅវានៅតូចវានៅខ្ចីល្អអញ្ចឹងដាក់ជីដាក់ទឹកអីទៅវាដុះល្អហើយមានផលផ្លែផ្កាល្អជាជាសំខាន់មែនតែនទៅគឺកូនហ្នឹងបានប៉ុនហ្នឹងជួយជីវិតហ្នឹងឲ្យបានសុខមិនសូវឲ្យមិនសូវមានទុក្ខណាហ្នឹងហើយបើខ្វះប៉ុនណាឧទាហរណ៍ថាយើងធ្លាប់មានបាបកម្មពីអតីតជាតិមក100បាបមកតាំង100មកប៉ុន្តែបើកូននឹងបានធ្វើបុណ្យពីក្មេងណាបានបុណ្យនឹងជួយទប់ស្កាត់វាឧបមាដូចថាសម្លនឹងប្រៃអញ្ចឹងយើងដាក់ថែមទឹកអីតិចទៅវារៀងសាបខ្លះអញ្ចឹងណាហ្នឹងហើយអញ្ចឹងខំបងផែងបានបុណ្យទាំងឪពុកម្ដាយអ្នកនាំកូនហ្នឹងក៏គេបានបុណ្យរបស់គេដែរអនុមោទនាថាទៅមកពីលង្កាឃើញភាកច្រើនគេនាំកូនចៅទៅវត្តណាហើយគេមិនមែនតែថ្ងៃសិលអីទេគេទៅរាល់ថ្ងៃទៅដោយសារនៅនោះវាអត់មានកន្លែងអត់សូវមានកន្លែងសប្បាយផឹកស៊ីអីណាកន្លែងលក់ស្រាវាមួយស្រុកមានមានកន្លែងលក់តែមួយឯងហើយផឹកអត់ឲ្យឃើញទៀតផឹកនៅណានៅណីបាំងបិទបាំងអញ្ចឹងក្មេងវាអត់សូវឃើញអាអាផ្លូវខុសហ្នឹងញោមណាដល់អញ្ចឹងវាអត់សូវដើរផ្លូវខុសដែរព្រោះអាការឃើញដដែលដដែលនេះវាធ្វើឲ្យមនុស្សគិតថាធ្វើអញ្ចឹងត្រូវហើយគេ កាន់សភៅធរសូត្រធរទាំងក្មេងទាំងចាស់ហ្នឹងទៅបើមិនចឹងទេជីដូននាំចៅសុំសិលសូត្រធរដល់ចឹងវាដោះពូជបនណាអឺក្នុងខ្លួនយើងនេះពូជបនត្រូវតាម៉ែឪជីដូនជីតាបដោះមកអត់អាចដោះអត់ងាយដោះខ្លួនឯងទេប៉ុន្តែបើអាពូជខូចពូជបាបអាហ្នឹងខ្លួនឯងក៏ដោះលឿនដែរអត់សូវចាំបាច់មានអ្នកបដោះហើយបើមានអ្នកបដោះមិនទេញោមលឿនបាទឧបមាថាអឺម៉ែឪឆ្លោះជេរគ្នាកូនចេះហើយញោមមែនដែរបើម៉ែឪផឹកស៊ីអីចឹងទៅឬក៏កន្លែងរស់នៅជុំវិញហ្នឹងសិតតែអ្នកផឹកកូនមកមិនទេញោមអ្នកផឹកហើយហើយអាផ្លូវហ្នឹងវាបើកឲ្យក្មេងណាឬរឿងអីថាក្មេងវាមិនដើរផ្លូវខុសមែនទេញោមណាអញ្ចឹងយើងទាំងអស់គ្នាទទួលខុសត្រូវដូចថាចំពោះជីវិតខ្លួនឯងផងនេះម៉ងម៉ងនេះផងណែមានកូនមានចៅដូចភ័យដែរញោមឥឡូវហ่ะភ័យខ្លាំងហ្មងហ่ะវាមានអាផ្លូវខុសហ្នឹងច្រើនណោះហើយយើងទៅគៀងឯណាឈ្នះមែនណាទៅជួយបិទផ្លូវទាំងអស់គ្នាបាត់បានណាបិទអាផ្លូវខុសៗហ្នឹងអឺបោឡែផឹកស៊ីឲ្យក្មេងឃើញបរោះអីហ្នឹងអាត្មាថាអត់ត្រូវទេហើយយើងថាសិទ្ធខ្ញុំមែនទេញោមណាប៉ុន្តែយើងបើកផ្លូវអត់ល្អឲ្យក្មេងហើយយើងបន្ទោសថាក្មេងឥឡូវអីគេសិលធម៌សិលធម៌ធ្លាក់ចុះចឹងហ៎ញោមមែនទេប៉ុន្តែយើងអ្នកដាក់បញ្ចូលគំរូមិនល្អឲ្យក្មេងហើយរឿងអីថាក្មេងហ្នឹងវាសិលធម៌វាធ្លាក់តកាលណាមនុស្សយើងអត់សូវល្អទឹកចិត្តមួម៉ៅសៅមងខឹងស្អប់ជេរបតិចផ្ដាសាគ្នាព្រាយមកនៅព្រាយមកនៅក្នុងចិត្តព្រាយមកនៅក្នុងផ្ទះពីព្រោះព្រាយវាចូលចិត្តមនុស្សណាអត់ល្អអញ្ចឹងហើយវាមកវានាំមង្គលសេរីសួស្តីឬក៏វានាំចង្រៃមកញោមនាំចង្រៃនាំចង្រៃចូលផ្ទះចូលជីវិតចូលស្រុកចូលទេសយើងហើយតើតែយើងក្លាយជាអ្នកមានបុណ្យមានន័យថាយើងដើរផ្លូវត្រូវយើងយល់ថាយើងប្រឹងយើងព្យាយាមយកចំណេះយកជំនាញយើងធ្វើជាមនុស្សល្អដឹងខុសដឹងត្រូវចិត្តនឹងឲ្យវាស្ងប់ឲ្យវាត្រជាក់កុំឲ្យអាប់អួរយល់មកហើយតែចិត្តល្អអីមកនៅវិញញាតិញោមបើចិត្តល្អទៅទេវតាមកនៅគេឲ្យពោឲ្យជ័យហើយមិនបាច់ចាំបាច់រកគ្រូទាយណាថាសេរីសួស្តីអីមិនទេតែចិត្តយើងជ្រះថ្លាសបាយរកស៊ីធូរហើយតែចិត្តមួម៉ៅសៅមកក្តៅក្រហាយរកស៊ីតឹងហ្នឹងមែនទេញោមណាឥឡូវយើងលើកឧទាហរណ៍ទូចមួយដែលយើងមើលឃើញថាយើងមើលរំលងឧទាហរណ៍ថាផ្លូវនៅមុខផ្ទះយើងអញ្ចឹងធម្មតាគេមិនឲ្យដីយើងធម្មតាគេកាត់ប្លង់ឲ្យប៉ុណ្ណឹងមិនអញ្ចឹងញោមណាប៉ុន្តែយើងមិនអញ្ចឹងញោមយើងអ្នកញាតិញោមខ្លះមិនយើកាល់ត្រូវហើយអានឹងយើងដាំពូជចង្អៀតណាមែនទេញោមណាដាំពូជចង្អៀតដែរហើយយើងពេលខ្លះយើងគិតថាហ្នឹងអានឹងយើងអញ្ចេះអញ្ចោះប៉ុន្តែអានឹងយើងដាំពូជរកស៊ីតាំងណាពីព្រោះយើងធ្វើឲ្យគេចង្អៀតមែនទេញោមណាអញ្ចឹងយើងមើលប៉ុនតិចតិចហើយក៏យើងមើលបាបគៀកគៀកខ្លួននឹងដែរប្រយ័ត្នយើងធ្វើបាបហើយយើងភ្លេចថាយើងធ្វើបាបហ្នឹងញោមប៉ុន្តែជួយយើងបើកឲ្យតលាយទៅមិនអីញាតិញោមអាត្មាគេធ្វើផ្លូវក្បែរវត្តនេះអាផ្លូវលបងវត្តនេះណាគេសុំពង្រីកផ្លូវហើយសុំពង្រីកផ្លូវឲ្យគេអត់ចង្អៀតអត់ខ្លាចខាតដីវត្តទេព្រោះបើកផ្លូវទៅវាមិនញាតិញោមវាតលាយពីណាវាតលាយទាំងអស់គ្នាញាតិញោមទៅមកហើយសុកចិត្តដាំសួនឲ្យស្អាតទៀតតែយើងដាំពូជតលាយវាបានមកវិញមិនអីញាតិញោម ទលាយដែររកអីទទួលទៀតអីក៏វាទលាយចឹងដែរណាទាំងអស់គ្នាញាតិញោមណាកូនចៅកុំកុំរកស៊ីចង្អៀតតឹងងាងមកចតប្រឈៀតគេប្រទឹសគេអញមិនដឹងឯងមិនមិនទេអញដឹងអញនៅតំណឹងអានឹងងាប់ហើយបាបដល់អនុមោទនាយើងរៀនដូរចិត្តធ្វើម៉េចឲ្យចិត្តនឹងមានបុណ្យឲ្យបានច្រើនជាងបាបបើមិនទាន់បានអីច្រើនគាត់ថារៀនតម្លាក់អើយគិតដល់អ្នកនឹងមនុស្សនឹងក្តៅអាថាគិតដល់អ្នកណានាំឲ្យយើងសប្បាយចិត្តវិញតែមនុស្សនឹងចាត់ទុកថាបើអាក្រក់អញ្ចឹងហើយយើងទៅខឹងទៅស្អប់ក៏នៅតែមនុស្សនឹងនៅតែអញ្ចឹងមែនទេញោមតាអញ្ចឹងឥឡូវតម្លាក់តម្លាក់ចុះហើយរឿងណាដែលហួសហើយតែណាហើយចុះយើងមិនមែនចង់បានអញ្ចឹងអីប៉ុន្តែបាបឯណាមួយវានាំឲ្យយើងជួបរឿងអញ្ចឹងឥឡូវប្រឹងដោះស្រាយឲ្យដោះបានប៉ុណ្ណាប៉ុណ្ណឹងតាទៅទៀតហើយបើយើងដើរប្រមូលអូសទូលផងរែកផងដល់ធ្ងន់ធ្ងន់មានណាញោមហើយញាតិញោមខ្លះទូលរឿង30ឆ្នាំឯងមកអត់ព្រមតម្លាក់សោះអូសសំពីសំពងបើបើខ្មោចងាប់គេយកទៅណាញោមខ្មោចគេបូជាឬក៏គេកប់ហើយហើយយើងអត់ព្រមកប់យើងអូសតាមរហូតបណ្ដាអឺមែនណាអាត្មាធ្លាប់ជួបជួបគាត់30ដងគាត់និយាយរឿងអាដដែលហ្នឹង30ដងហើយដល់តឹងតឹងតឹងពីណាញោមតឹងពីណាតឹងគាត់ហ្នឹងហើយយើងអ្នកស្ដាប់ហ្នឹងអញដឹងរឿងហ្នឹងហើយណាហើយសារកសែតរហូតចឹងទៅហើយអាហ្នឹងមានន័យថាយើងអនុញ្ញាតឲ្យសេចក្តីទុក្ខហ្នឹងមកម្ដងហើយម្ដងទៀតបើយើងនិយាយភាសាសាមញ្ញយើងដកកបិតចាក់ដកចាក់ដកចាក់ខ្លួនឯងហើយហើយចេះចេះតអូនអូយបាអាអូយអញបាក់ក្នុងខ្លួនណាហើយអត់ព្រមតម្លាក់ខ្មោចហ្នឹងឯងហើយស្ពាយអញ្ចឹងត្រូវត្រូវស្ពាយអីវិញញាតិញោមត្រូវស្ពាយអីវិញអារម្មណ៍ណានាំឲ្យសុបាយចិត្តមើលអូអញធ្លាប់ចិញ្ចឹមម៉ែចិញ្ចឹមអូអញទិញឡានឲ្យម៉ែធ្វើផ្ទះជូនគាត់អញធ្វើបន់ឲ្យគាត់អូអញទៅវត្តទៅថ្វាយគុំព្រះតើនឹកឃើញស្រឡាញ់ពួកលង្កាគេនាំកូនចៅគេទៅវត្តរឿយរឿយទៅមិនថាថ្ងៃសិលមិនថ្ងៃសិលថ្ងៃសៅរ៍អាទិត្យសៅរ៍អាទិត្យល្ងាចឡើងទនេគេនាំកូនចៅគេទៅវត្តទៅសូធរអីចឹងហ៎ញោមស្រួយទឹកដើមពូថ្វាយអង្គមចេតីអីចឹងហ្នឹងចឹងចឹងអារម្មណ៍ហ្នឹងវាវានាំឲ្យយើងសប្បាយតើនេះញោមតើនេះណាហើយបើយើងអត់ចេះដូរចិត្តអត់ចេះយកអារម្មណ៍ដែលនាំឲ្យសប្បាយចិត្តមកទុកក្នុងខ្លួនទេមួម៉ៅសៅម៉ងវល់កង់យ៉ាងរហូតងើបឡើងមុខជ្រួញងើបឡើងមុខជ្រួញហើយមិនមានបានអីសុកណាញោមតាហ្នឹងហើយអនុមោទនា